ជំរាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនទស្សនិកជនទាំងអស់សូមស្វាគមន៍មកកាន់ក្រុមគ្រូបង្រៀន Digital ថ្ងៃនេះលោកគ្រូនិងលูกយកខ្លឹមសារថ្មីមួយទៀតមកចែកជូនបងប្អូនទាំងអស់គ្នាប្រែពពាន់ជាមួយនឹងផលគុណកន្សោមពេកគណិតមកចែកជូនបងប្អូនសិក្សាតោះឥឡូវយើងទៅមើលវត្ថុបំណងទាំងអស់គ្នាចாលោកគ្រូមានវត្ថុបំណង2ក្នុងការផលិតវីដេអូនេះឡើងទី1គឺចង់ឲ្យបងប្អូនទាំងអស់គ្នាគ្នីបាទពរនីណាអំពីរបៀបគ្នីផលគុណកន្សោមពេកគណិតនឹងបានត្រឹមត្រូវពរនីអំពីរបៀបធ្វើ ទី២គឺចង់ដល់បងប្អូនទាំងអស់គ្នានឹងករណីផលគុណរបស់ពីគណិតនឹងឲ្យបានត្រឹមត្រូវបាទអញ្ចឹងយើងទៅមើលរូបភាពបំផុសគណិតទាំងអស់គ្នាបាទរូបភាពនេះបង្ហាញអំពីចក្តកោនកាយមួយដែលមានរងវាស់បណ្ដោយនឹងតតឹងតាក់តងជាមួយនឹងជាតម្លាយកន្សោមពីគណិតទាំងអស់បាទបើសិនគេចង់ឲ្យយើងគ្នីបផ្ទៃកណ្តាលនៃចក្តកោនកាយនឹងច្បាស់ជីប្អូនត្រូវយកបាទរងវាស់ដែលជាកន្សោមពីគណិតទាំងពីរនោះមកគុណចូលគ្នាហើយ អញ្ចឹងព្ររូបមន្តផ្ទៃកលាចតកណ្ដាលកាយគឺបដ ਾਇ គុណនឹងតរតឹងបាទបដ ਾਇ គុណតរតឹងអញ្ចឹងយើងច្បាស់ជិត្រូវយក 3x - 2គុណជាមួយនឹង 2x + 5ហ្នឹងអញ្ចឹងមកជួបបញ្ហាបែបហ្នឹងសំណួរសួរថាតើយើងគណនាផលគុណកន្សោមពេកគណិតដោយរបៀបណាបាទគណនាផលគុណសំពេកគណិតនឹងដោយរបៀបណាអញ្ចឹងយើងទៅមើលខ្លឹមសារនៃការគណនាកន្សោមពេកទាំងអស់គ្នាធៀប ការកេណីកន្សោមពេចកណិតនេះនៅក្នុងឆ្នាក់ទី8យើងបានយកហាត់មួយចំនួនរួចបង្ហាញអញ្ចឹងនៅក្នុងឆ្នាក់ទី9នេះគាត់និយាយការបន្តថែមឬក៏រំលឹកឡើងវិញបាទរំលឹកឡើងវិញបាទសម្រាប់បងប្អូនធ្វើជាតុនទៅបាទខ្លឹមសារបន្តបាទអញ្ចឹងដើម្បីគុណកន្សោមពេចកណិតមួយបានត្រឹមត្រូវទី1បងប្អូនត្រូវចេះគុណពលាតតាមជួរដែកបាទគុណពលាតតាមជួរដែកទី2បងប្អូនត្រូវចេះគុណពលាតតាមរូបមົນបាទហេតុអីបានយើងត្រូវចេះគុណពលាតតាមរូបមົນពីព្រោះថា ការគុណពលាតតាមជុដ দেই វាត្រូវការចំណាយពេលយូរបើសិនជាលំហាត់យើងនេះវាវែងបាទប៉ុន្តែបើលំហាត់ហ្នឹងវាវែងដែរប៉ុន្តែវាចូលរូបមន្តអញ្ចឹងកាលណាយើងប្រើរូបមន្តធ្វើឲ្យយើងករណីបានរหัสរหัสជាងណាมันមិនមែនលំហាត់ហ្នឹងករណីបានតាមរូបមន្តទេបាទឬក៏បានតាមជុដ দেই ទេបានថាលំហាត់ហ្នឹងយើងអាចករណីតាមជុដ দেই គឺវិធីទូទៅបាទគុណពលាតតាមជុដ দেই ជាវិធីទូទៅប៉ុន្តែរូបមន្តគាត់ជាជំនួយនៅពេលដែល លំហាត់ហ្នឹងវាចូលដល់ក្នុងរូបមន្តយើងអនុវត្តរូបមន្តទៅធ្វើឲ្យយើងគណនាបានលោហៈបាទឥឡូវយើងមើលវិធីជុដេកដែលគ្រូនិយាយហ្នឹងគេគុណមិនមាច់ក្នុងករណីនេះបាទនេះថាយើងគុណបាទកន្សោមពីករណីខាងមុខគឺយើងមានតម្មតួទេហើយបើមិនដូច្នេះទេកន្សោមពីករណីខាងក្នុងយើងមានច្រើនតួចឹងរបៀបគុណគឺយើងគុណបញ្ចូលគុណយកបាទបាទកន្សោមពីករណីខាងមុខនេះ A នេះគុណជាមួយ B ហើយយើងគុណជាមួយ C នេះមើលតាមដំឡូងណា A គុណ B A គុណ B បាទបូកជាមួយនឹង a * c បាទបើសិនជានៅក្នុងកន្សោមពីគណិតរបស់យើងខាងមុខវាមានច្រើនទូដែរអញ្ចឹងមកនេះយើងគុណចូលម្ដងមួយតួម្ដងមួយតួឧទាហរណ៍ដូចនេះ a + b គុណជាមួយ c + d អញ្ចឹងយើងគុណ a ចូលមុនណា a * c នេះឃើញអត់ a * d នេះឃើញអត់បាទ b * c នេះឃើញអត់បាទ b * d នេះឃើញអត់បាទអញ្ចឹងមកនេះតែយើងគុណពីគ្រប់តួនៃកន្សោមពីគណិតទី1ចូលគ្រប់តួនៃកន្សោមពីគណិតទី2គុណតរតែអស់ គុណអស់ម្តួហើយចូលទួបន្ទាប់គុណអស់ម្តួចូលទួបន្ទាប់គុណតើតអស់ចាញ់ពីកន្សោមពីកណិតទី1បាទហ្នឹងពេលហៅតែវិធីគុណតាមជុដ দেই កបាទគុណតាមជុដ দেই កនៅពេលដែលលំហាត់យើងចូលរូបមន្តទាំងអស់នេះគឺយើងអាចប្រើរូបមន្តទាំងអស់នេះយកទៅពលៀតបាទផលគុណកន្សោមពីកណិតបាទបាទវាអាចនឹងលឿនជាងមែនអាចវិលឿនជាងការគុណតាមជុដ দেই កឧទាហរណ៍ដូចនេះផលគុណរវាង a - b គុណជាមួយ a + b បើយើងគុណពលៀតក៏បានដែរ ពនតាមជួយនេះក៏បានណាប៉ុន្តែបើយើងស្គាល់ថាអូអានឹងផលគុណនឹងវិចូលរូបមន្តអញ្ចឹងលទ្ធផលចេញអីលទ្ធផលគឺចេញ a ^- b ^បាទ a ^ b ^តែម្ដងអានឹងគឺយើងបានចម្លងចុងក្រោយវាតែម្ដងឬក៏ចម្លងចិត្តដល់ចុងក្រោយតែម្ដងបាទនៅពេលដែលយើងឃើញស្វ័យគុណនៃទ្វេធាវិធីបាននិយាយថាពីរតួបាទ a - b លើចង្កេះអញ្ចឹងយើងអាចពនលាតវា គឺប្រバイវាទៅជាកតាដោយនេះគុណចូលគ្នាពីកតាក៏បានឬក៏យើងអនុវត្តតាមរូបមន្តវាលឿនជាងគឺស្មើនឹង a² - 2ដង ab + b² បាទខាងក្រោមនេះគឺវាស្តីងគ្នាទៅខាងលើទេគាត់មកខុសតសញ្ញាកន្លែងនេះបូកកន្លែងនេះមកបូកវិញបាទ a² + 2ដង ab + b² ខាងក្រោមនេះគឺផលគុណគេហៅថាកន្សោម2តែកយើងបំពេញគ្នាទៅវិញទៅមកបាទខាងលើនេះខាងលើបំផុតនេះគេហៅថាកន្សោមឆ្លាស់គ្នាពូកខុសសញ្ញាដកនិងបូកបាទខាងក្រោមនេះ គឺគេមិនຫາកន្សោមឆ្លាក់គេຫາកន្សោមដែលបំពេញគ្នាទៅវិញទៅមកកាលណាមានកន្សោមពីរនឹងបាគុណគ្នាពីរនឹងគេຫາដៃគូបំពេញគ្នានេះគុណគ្នាលទ្ធផលវាចេញបែបនេះបាឧទាហរណ៍ដូចយ៉ាងនេះ a + b គុណជាមួយនឹង a² - ab + b² គុណទៅប្រើរូបមន្តលទ្ធផលគឺចេញ a³ + b³ បាទកន្លែងនេះប្អូនខ្លះភាន់ហៅមានលេខពីរក៏គាត់ចំណាំខាងលើមានពីរដងគាត់ថាកន្លែងនេះមានពីរតែអត់ទេណាកន្សោមពីរនឹងបំពេញគ្នា a + b នេះ បំពេញជាមួយនឹង a² - ab អាចមាន2ដងទេណាបាទខាងក្រោមនេះក៏កន្សោមបំពេញគ្នាដែររវាង a - b គុណជាមួយនឹង a² + ab + b² លទ្ធផលវាគឺចេញ a³ - b³ បាទនេះគឺជាការប្រើប្រាស់រូបមន្តបាទសម្រាប់យកទៅអនុវត្តនៅក្នុងការកណនាផលគុណកន្សោមបេកិនអាចកុំអោយ វិញឆ្ងាយតតងជាមួយនឹងរូបមົນពរូបមົນយើងធ្វើការចងចាំយើងចាប់ដើមយករូបមົນដែលយើងចាំហើយហ្នឹងយកទៅអនុវត្តលឺលំហាត់តែម្ដងតើគេអនុវត្តយ៉ាងម៉េចបើតែមុនអនុវត្តបានតតតែប្អូនចាំរូបមົນសិនចាំទៅព្យាយាមចាំរូបមົນទាំងអស់នេះបាទចាំរូបមົນទាំងអស់នេះតោះអញ្ចឹងលំហាត់របស់យើងលោកគ្រូមានពីករហូតដល់ឆពីករហូតដល់ឆយើងមើលលំហាត់កមុនដំបូងគេបាទកមុនដំបូងគេ យើងគុណតាមជួរដេកធម្មតាពីព្រោះវាអត់មានចូលរូបមន្តអីទេចូលឬមិនចូលហ្នឹងមិនមែនគ្រូថាចូលហើយប្អូនគិតថាអូចូលតាមគ្រូអត់ទេតើប្អូនចាំរូបមន្តដែរហើយពិនិត្យមើលខ្លួនឯងជាក់ស្ដែងថាមើលទៅអត់ឃើញចូលរូបមន្តទេអញ្ចឹងបើអត់ចូលរូបមន្តទេគឺយើងគុណតាមវិធីទូទៅតែម្ដងគឺគុណតាមជួរនេះក្រាន់តែយក 2x គុណជាមួយ 3x ហើយយក 2x ដកដើរគុណចូលទៅក្នុងបាទកសោបវិកណិតរបស់យើងអាទី2ហ្នឹងគុណជាមួយ -2 តោះចាប់រាំគុណ 2x គុណជាមួយនឹងបាទ 3x បាន 6x² 2x គុណជាមួយ -2 បាន -4x បាទហើយយើងមើលតួទាំងពីរនៃលទ្ធផលហ្នឹងយើងអាចដកគ្នាបានអត់បើដកបានយើងដកបន្តទៀតបើដកអត់បានទេយើងទុកដូចដែរបាទទុកជាកន្សោមពីរកិនត់ប៉ុណ្ណឹងតែម្ដងបាទនេះយើងឃើញអថេររបស់យើងនេះគឺស្វ័យគុណ2នេះស្វ័យគុណ1ចាំបាននេះថាជាតួដែលខុសគ្នាយើងដកអត់បានទេចឹងចម្លើយវាគឺ 6x² - 4x លំហាត់ខ បាទ 2x + 5គុណជាមួយ 3x - 2បាទលំហាត់នេះក៏អត់ចូលរូបមន្តដែរអញ្ចឹងយើងគុណតាមជួរដេកគឺគុណគ្រប់តួនៃកន្សោមពេកណិតទី1ចូលគ្រប់តួនៃកន្សោមពេកណិតទី2បាទនេះតើយក 2x នេះគុណជាមួយ 3x ផងគុណមួយ- 2ផងអស់ហើយចូលដល់វិញ+ 5នេះគុណជាមួយ 3x ផងគុណមួយ- 2ផងតោះចាប់ដល់គុណបាទ 2x គុណជាមួយ 3x នេះវាបាន 6x² បាទ 2x គុណជាមួយ- 2នេះវាបាន- 4x អោហើយដកវេសបូក5ដងបូក5គុណជាមួយនឹង 3x វាបានបូក 15x បូក5គុណជាមួយនឹង -2 វាបាន -10 បាទអញ្ចឹងដើម្បីបងអូនទຽមទៀបបងអូនចេះធ្វើមន្ទីគុណក៏សំពីកណិតបានដាច់ខាតបងអូនត្រូវចេះផលគុណឯកធាឬក៏គុណអថេបងអូនដាច់ខាតត្រូវតែចេះគុណបើបងអូនអត់ទាន់ចេះគុណពីនងមកទេដល់កន្លែងហ្នឹងគឺបញ្ហាមិនមែនប្រាកដរឿងការគុណ កន្សោមពេគណិតនេះបញ្ហាគឺប្អូនអត់មានមូលដ្ឋានគ្រឹះក្នុងការគុណអថេបាទចាំបើដឹងខ្លួនថាយើងទាន់ចេះគុណអថេច្បាស់ទេធំទៅមើលរបៀបនៃការគុណអថេឡើងវិញបាទគុណអថេយើងអាចមើលក្នុងសៀវភៅណតិ7ក៏បានណតិ8ក៏បានហើយនៅត្រង់មេរៀនកន្សោមពេគណិតបាទក្នុងមេរៀនសពពេគណិតឬក៏មេរៀនណតិ8គឺភុធាប្អូនអាចទៅមើលបានបាទតោះបន្ទាប់ពីយើងគុណពលិទ្ធអស់ហើយយើងចាប់ដល់មើលតួលេខណាដែលយើងអាចនឹងបូកដកចូលគ្នាបានអញ្ចឹងយើងមើលតាមលំដាប់ដឺ the grade 2មានតែមួយតួយើងទុកដដែល the grade 1នេះយើងមាន2តួណា x នេះយើងមានបាទ -4 x នេះយើងមាន +15 បាទអញ្ចឹង -4 + 15វានៅសល់ប្រហែល +9 啊 +11 ជាស្អីណា +11 អញ្ចឹងយើងបាន +11x - 10ហើយយើងពិនិត្យមើលតួរបស់យើងទាំង3បន្តទៀតយើងឃើញថាខកគ្នាទាំង3តួអញ្ចឹងចម្លើយរបស់យើងជាកន្សោមពិកណិតប៉ុណ្្នឹងតែម្ដងសំハតកោផាត់កោគឺផលគុណរវាង 2x + 5ជាមួយនឹង x - 5 បងអូនខ្លះអាចនឹងគិតថាអត់ដឹងថាអូវាចូលរូបមន្តទេតែតើលោកគ្រូសុំបង្ហាញបងអូនថាលំហាត់នេះចូលរូបមន្តចូលរូបមន្តអីបងអូនពិនិត្យមើលកន្សោមពីរនេះឆ្លាស់គ្នាបងអូនឃើញឆ្លាស់គ្នា 2x + 5 2x - 5ឆ្លាស់គ្នាអញ្ចឹងយើងចូលរូបមន្តផលគុណកន្សោមឆ្លាស់អញ្ចឹងលទ្ធផលវាបងអូនទៅមើលរូបមន្តរបស់មិនចាំថាមើលរូបមន្តផលគុណកន្សោមឆ្លាស់រវាង a + b * a - b ចេញអីលទ្ធផលវាចេញ a² - b² ក្នុងលំហាត់នេះតើ a ជាអ្វី សម្ហានេះ a របស់យើងគឺតួខាងមុខគឺ 2x ចាំបានណាចាញ់ 2x លើកជាក៉ែដក5លើកជាក៉ែហ៎បាទនឹងយើងប្រើប្រាស់រូបមន្តគឺយើងគណនាទៅវាបានរหัสអញ្ចឹងតែបើយើងអត់ចាំរូបមន្តទេសួរថាយើងគណនាតាមណាតាមគុណតាមជុចដេកធម្មតាទៅចម្លើយវាគួងតែចាញ់ចម្លើយមកដូចគ្នាទេបើមិនដូច្នេះទេបើអូនມັນផន់ច្រឡំឬសញ្ញាឬក៏ប្អូនມັນផន់ច្រឡំឬការធ្វើຫມາຍទីគុណខុសបាទអញ្ចឹងឡៃនេះយើងត្រូវគណនាស្វ័យគុណនេះ 2x ក៉ែនេះ ពីនឹងវាបាន 4x² - 25បាទ 4x² - 25បាទឃើញទេក្នុងការប្រាស់ប្រាស់រូបមន្តយើងចំណេញពេលអញ្ចឹងរូបមន្តនេះយើងចំណេញពេលក្នុងការគណនាផលគុណអញ្ចឹងលំហាត់ក 2x + 5លើកជាការ៉េបាទលំហាត់មួយនេះក៏ពលាតតាមរូបមន្តដែរគឺរូបមន្ត a + b លើកជាការ៉េអញ្ចឹងលទ្ធផលវិច្ឆ័យអីខ្លះបងអូនទៅសួររូបមន្តឲ្យចេញគឺចេញ a² + 2ab + b² អញ្ចឹងមួយណាជា a អីគឺទូមក b គឺទូក្រោយអញ្ចឹងវាបាន 2x លើកជាការ៉េបូក2ដងបាទទូទាំងពីរគុណគ្នាណា2ដងនៃ 2x គុណ5បូក5លើកជាការ៉េបាទអញ្ចឹងយើងគណនាស្វ័យគុណយើងគណនាផលគុណមកខាងនេះបាន 4x² ខាងនេះគុណចូលគ្នាបាន4គុណនឹង5បាន20 20អី 20x ខាងនេះបាន25បាទអញ្ចឹង 4x² + 20x + 25 ကြည့်មើលតួទាំង3ខុសគ្នាទាំង3តួណាតួនេះអត្ថ x² តួនេះគឺ x តួនេះចំនួនថេចឹងបូកគ្នាអត់ការទេយើងបានតម្លៃកន្សោមពេកគណិតរបស់យើងប៉ុណ្ណឹងតែម្ដងលំហាត់ង 2x - 5លើកជាក៉ែបាទលំហាត់នេះក៏ពន្យល់តាមរូបមន្តដែរគឺរូបមន្ត a - b លើកជាក៉ែចឹងលទ្ធផលចេញអីទៅមើលរូបមន្តឡើងវិញគឺចេញ a² - 2ដង ab + b² បាទតួ a របស់យើងគឺ 2x តួ b របស់យើងគឺ5អញ្ចឹង 2x លើកជាក៉ែដក2ដង2ដងនៃ 2x * 5ណា2ដងនៃ 2x * 5បូក b² គឺ 5² បាទយើងគណនាស្វ័យគុណគណនាគុណហើយយើងគណនាស្វ័យគុណនេះបាន 4x² យើងគុណចូលគ្នាបាន4 * 5បាន20គឺ 20x - 20x + 25បាទតួទាំង3នេះក៏អត់ដូចគ្នាដែរលទ្ធផលយើងគឺកន្សោមពីកណិតប៉ុណ្្នឹងតែបាទ លំ حات ចបាទលំ حات ច 2x - 5គុណជាមួយនឹង 4x² + 10x + 25កន្លែងនេះកํานាប់ពិបាកក្នុងការវិនិច្ឆ័យមើលឃើញថាចូលរូបមົນដែរអត់បាទកํานាប់ពិបាកហើយបើរូបមົນផលគុណក៏សោបដែរបំពេញគ្នានេះយើងពិបាកមើលបន្តិចបាទអញ្ចឹងបំពេញគ្នាយើងមើលខាងមុខ 2x - 5អានេះវាត្រូវតែក៉ែអានេះត្រូវគុណចូលគ្នាបាទ a គុណចូលគ្នា ab កន្លែងនេះត្រូវក៉ែអញ្ចឹងយើងសាកសេសេឲ្យវាទៅរូបមົນផលគុណសោបបំពេញមកបាទ យើងឃើញថានេះបើយើងលើកជាក៉េរេបើយើងយកអាទូមុខនេះក៉េរេចៃនេះ5កាដានេះបើយើងយកអាពីរនឹងគុណចូលគ្នាມັນចេញ10ហ្នឹងហើយអាកាតូច25នេះបើយើងយក5លើកជាក៉េរេມັນ25អញ្ចឹងមកណេះថានេះ a - b គុណមួយនឹង a² + ab + b² អញ្ចឹងលទ្ធផលវាចេញ a³ - b³ បាទអញ្ចឹងវាបាន 2x³ - 5³ បាទអញ្ចឹង 2³ គឺ 8x³ បាទ- 5³ គឺ125បាទ125 ន yeah. <number anyway> េះគឺលទ្ធផលនៃផលគុណកន្សោមពហុគណិតពីរនេះហើយបងប្អូនអត់ដឹងថាវាចូលរូបមន្តទេបងអូនមានតែប្រើតាមវិធីគុណពលាតាមជុដទេហ្នឹងឯងលទ្ធផលបងប្អូនគុណត្រូវវាគុំតែស្មើប៉ុណ្្នឹងទេបាទតែបងប្អូនប្រើប្រាស់រូបមន្តគឺធ្វើឲ្យយើងកាក់កិណីយើងបានរหัสនៃរដាដែររหัสឲ្យលឿនបាទរหัสឲ្យលឿនបាទលំហាត់ចុងក្រោយលំហាត់ឆ 2x + 5គុណជាមួយ 4x² - 10x + 25បាទដើម្បីមើលដឹងថាចូលអត់បងអូនមើលអាមុខខាងមុខ a + b a + b អញ្ចឹងបើយកអាមុខលឹកជាក៉ ਰੇ មកចេះហ្នឹងបើយកអាពីរហ្នឹងគុណចូលគ្នាមិនចេញ 10x ហ្នឹងបាទហើយបើយកអាកតុយក្រោយលឹកជាក៉ ਰੇ មិនចេញ25ហ្នឹងអញ្ចឹងมันបាន a + b គុណនឹង a² - ab + b² ហ្នឹងมันចូលរូបមន្តដែរហើយរូបមន្តលទ្ធផលចេញអីมัน x a² + b² បាទអញ្ចឹង a បើយើងគឺចិត្តច្រឡំយកនេះណាគឺនេះ 2x² + 5x អ៊ីចឹង 2x क्यूब យើងគណនាម្ដងគឺ 8x क्यूब ហើយ5 क्यूब គណនាម្ដងគឺ125អញ្ចឹងបាន 8x क्यूब បូក120 25នេះគឺជាការរំលឹកឡើងវិញខ្លះខ្លះទេតក្កតងជាមួយនឹងការធ្វើប្រមាណវិធីគុណកំសោមពិតកណិតបាទកំសោមពិតកណិតពោះផលគុណកំសោមពិតនេះយើងរៀនតាំងពីថ្នាក់ទី7ក៏រៀនទី8ក៏រៀនហើយដល់ទី9រៀនម្ដងទៀតអញ្ចឹងហាក់បីដូចយើងកំពុងតែរំលឹកវាឡើងវិញទេនៅពេលដែរ អូនជូបមេរៀនកសសម្ពេកនិតរំលឹកអូនវិញថាគុណកសសម្ពេកនិតគុណយ៉ាងវៃដើម្បីចងចាំឡើងមកវិញបាទអញ្ចឹងការបង្ហាញរបស់គ្រូសូមបញ្ចប់តែប៉ុណ្ណឹងបាទសូមបញ្ចប់តែប៉ុណ្ណឹងជូបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតអរគុណជម្រាបលា